សេចក្តីណែនាំរបស់ក្រសួងសុខាភិបាលស្តីពីវិធានការការពារការចម្លងវីរុស COVID-19 នៅតាមកន្លែងកាត់សក់ខែរសាសម្ភោះនិងសេវាពាក់ព័ន្ធដើម្បីទប់ស្កាត់ការចម្លងវីរុស COVID-19 ឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតនឹងការចូលរួមការពារការចម្លងវីរុស COVID-19 របស់បងប្អូនប្រជាពលរដ្ឋទាំងអស់នៅក្នុងសកម្មភាពប្រចាំថ្ងៃរបស់ខ្លួនបន្ថែមលើវិធានការនានាដែលយើងទាំងអស់គ្នាបាននឹងកំពុងតែអនុវត្តក្រសួងសុខាភិបាលសូមធ្វើការណែនាំដល់សាធារណជនទាំងអស់ឲ្យបានជ្រាបពីវិធានការការពារការចម្លងវីរុស COVID-19 នៅតាមកន្លែងកាត់សក់ខែរក្សាសម្ភោះនិងសេវាពាក់ព័ន្ធផ្សេងៗដែលមានចំណុចសំខាន់សំខាន់ដូចខាងក្រោមនេះ 1. នៅតាមកន្លែងកាត់សក់ខែរក្សាសម្ភោះកាត់ក្រចកនិងសេវាពាក់ព័ន្ធផ្សេងៗទៀតនៅទូទាំងប្រទេសកសូមកាត់បន្ថយជាអតិបរមានៅចំនួនដងដែលត្រូវរកសេវាទាំងនោះបើអាចធ្វើបាននៅក្នុងដំណាក់កាលទប់ស្កាត់ការចម្លងវីរុស COVID-19 នេះខប្រសិនបើចាំបាច់ខានមិនបានសូមអនុវត្តនៅការការពារខ្លួនដូចតទៅបុគ្គលម្នាក់ៗត្រូវពាក់ម៉ាស់ទាំងជាងកាត់សក់និងអ្នកកាត់សក់ឲ្យត្រូវតាមក្បួនខ្នាតជាចាំបាច់រហូតដល់ការកាត់សក់បានចប់សព្វគ្រប់ជាងកាត់សក់ត្រូវលាងដៃជាមួយនឹងសាប៊ូឬអាកុលឬទឹកដែលសម្រាប់លាងដៃឲ្យបានស្អាតមុននឹងចាប់កាត់សក់ជូនភ្ញៀវត្រូវរក្សាអនាម័យស្អាតល្អកន្លែងកាត់សក់ឬកន្លែងរក្សាថែសម្ផស្សដោយជូតសម្អាតរៀងរាល់ពេលដែលមានភ្ញៀវមកកាត់សក់ឬមករកសេវាថែរក្សាសម្ផស្សនៅកន្លែងរបស់ខ្លួនពេលកាត់សក់ឬពេលធ្វើសក់ឬកិច្ចការថែរក្សាសម្ផស្សផ្សេងៗត្រូវជៀសវាងការនិយាយស្ដីទល់មុខគ្នាបើជៀសមិនបាននិយាយឲ្យបានតិចជាទីបំផុតហើយកិច្ចមុខចាញ់ពីគ្នាកុំឲ្យតទល់មុខគ្នាបុគ្គលនីមួយៗអាចអនុវត្តការកោមុខរបស់ខ្លួនដោយខ្លួនឯងបានសម្ភារៈប្រើប្រាស់សម្រាប់កាត់សក់ឬថែរក្សាសម្ផស្សចាំបាច់ត្រូវតែលាងសម្អាតបើលាងនឹងសាប៊ូមិនបានសូមលាងឬត្រាំនឹងទឹកអាកុលចំនួន40ទៅ60វិនាទីជាចាំបាច់រៀងរាល់ក្រោយពេលប្រើប្រាស់សម្ភារៈទាំងអស់នោះរួចនិងមុនពេលយកមកប្រើប្រាស់លើបុគ្គលម្នាក់ទៀតជាចាំបាច់ក្រណាត់ឬកន្សែងដែលប្រើប្រាស់សម្រាប់គ្របមុខឬគ្របដងខ្លួនបុគ្គលដែលត្រូវកាត់សក់ចាំបាច់ហាមដាច់ខាតមិនត្រូវប្រើបន្តពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ទៀតគឺត្រូវប្រើតែម្ដងគត់សម្រាប់បុគ្គលម្នាក់ហើយត្រូវតែបោកគក់សម្អាតនឹងសាប៊ូហាលថ្ងៃជាប្រចាំនៅក្រណាត់ឬកន្សែងដែលបានប្រើប្រាស់សម្រាប់បុគ្គលម្នាក់រួចហើយនោះជាងកាត់សក់ឬថែរក្សាសម្ផស្សត្រូវពាក់ស្រោមដៃថង់ផ្លាស្ទិកឬកង់កៅអីកាត់សក់ឬកៅអីអង្គុយត្រូវដាក់ឲ្យមានគម្លាតពីគ្នាលើសពី1ម៉ែត្រកន្លះឡើងទៅក្រោយពីកាត់សក់រួចត្រូវមុជទឹកដុសសាប៊ូកក់សក់សម្អាតខ្លួនប្រាណភ្លាមៗមុនជួបជាមួយសមាជិកក្រុមគ្រួសាររបស់ខ្លួននៅក្នុងផ្ទះទាំងអ្នកកាត់សក់និងអ្នកដែលត្រូវកាត់សក់ត្រូវជៀសវាងការចាប់ដៃគ្នានិងជៀសវាងការប៉ះពាល់គ្នាផ្ទាល់ជាអតិបរមាក្នុងអំឡុងពេលកាត់សក់ឬសកម្មភាពថែរក្សាសម្ផស្សបុគ្គលដែលមានបញ្ហាសុខភាពឬមិនស្រួលខ្លួនត្រូវស្វែងរកការពិនិត្យព្យាបាលដោយហៅទៅលេខ115ឬទៅមន្ទីរពេទ្យរដ្ឋដោយមិនត្រូវមករកសេវាកាត់សក់ថែរក្សាសម្ផស្សនិងសេវាពាក់ព័ន្ធឡើយ
2សម្រាប់កន្លែងផ្ដល់សេវាផ្សេងៗវិធានការការពារការចម្លងវីរុស COVID-19 សំខាន់សំខាន់មានដូចជាត្រូវជូតសម្អាតកន្លែងលក់ដូររបស់ខ្លួនឲ្យបានស្អាតល្អជាមួយនឹងទឹកសាប៊ូឬអាល់កុលឲ្យបានញឹកញាប់អនុវត្តការរក្សាចម្ងាយពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ឲ្យបានលើសពី1ម៉ែត្រកន្លះឡើងទៅកុំប្រជ្រៀតគ្នានិងជៀសវាងនៅកន្លែងដែលមានមនុស្សច្រើនប្រើប្រាស់ម៉ាស់ឬក្រម៉ាឬកន្សែងខ្ទប់មាត់ពេលក្អកកណ្ដាស់ជាចាំបាច់ជៀសវាងការប៉ះពាល់គ្នាដោយផ្ទាល់បើជៀសមិនបានត្រូវប្រើស្រោមដៃថង់ផ្លាស្ទិកឬកង់ជាចាំបាច់រក្សាអនាម័យនិងសម្អាតសម្ភារៈនិងរបស់របរដែលលក់ដូរឲ្យបានជាប់ជាប្រចាំឧស្សាហ៍លាងដៃជាមួយនឹងសាប៊ូឬអាល់កុលឬជែលលាងដៃក្រោយពីចាប់កាន់វត្ថុអ្វីមួយមិនត្រូវយកដៃមកប៉ះពាល់ផ្ទៃមុខរបស់ខ្លួនប្រសិនបើមិនទាន់បានលាងសម្អាតទេនោះបុគ្គលដែលមានបញ្ហាសុខភាពឬមិនស្រួលខ្លួនត្រូវស្វែងរកការពិនិត្យព្យាបាលដោយហៅទៅលេខ115ឬទៅមន្ទីរពេទ្យរដ្ឋដោយមិនត្រូវមករកសេវាកាត់សក់ថែរក្សាសម្ផស្សនិងសេវាពាក់ព័ន្ធឡើយក្រសួងសុខាភិបាលសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះការយកចិត្តទុកដាក់ចូលរួមទប់ស្កាត់ការចម្លងវីរុស COVID-19 របស់បងប្អូនប្រជាពលរដ្ឋទាំងអស់ហើយក្រសួងក៏សូមអំពាវនាវដល់សាធារណជនទាំងអស់សូមចូលរួមអនុវត្តតាមការណែនាំខាងលើនេះឲ្យមានប្រសិទ្ធភាពខ្ពស់ដើម្បីចូលរួមចំណែកកាត់ផ្ដាច់ការចម្លងវីរុស COVID-19 ពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់និងទៅសហគមន៍របស់យើងសូមបងប្អូនសាធារណជនទាំងអស់ទទួលបាននូវសុខភាពល្អជៀសផុតពីការចម្លងវីរុស COVID-19 នៅក្នុងព្រះរាជាណាចក្រកម្ពុជាថ្ងៃអាទិត្យ13កើតខែចែត្រឆ្នាំកុលឯកសារពុទ្ធសករាជ2563ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី5ខែមេសាឆ្នាំ2020រដ្ឋមន្ត្រីក្រសួងសុខាភិបាលហត្ថលេខានិងត្រាមមប៊ុនហេង